Ok, sửa đây chẳng dương mà to mê riêng tiết đòi viện muốn cứ dương bàn ở điệp trong vạ rồi hái trong vạ với cứ bạn ní trong bạn ăn trấm á bà chẳng bắt tập bị dương điệp trong vạ hái cứ dương trôi từ đó là piano chord á dương điệp piano chord ấy bạn dương trôi từ đó là guitar bà hay muốn điệp piano chord bán dương thử score chord với sân ta nó không bọt nắng mà intro nó cái lên chord ấy khác chẳng á hay chord ní đái cứ nhom ban nốt về rủi ro lấy cứ nhom អត់ចង់ឲ្យខាតពេលវេលាយូរអញ្ចឹងណាហើយបើបងប្អូនអត់តន់ចេះរពីខតផ្សារណូនៅក្នុងបទផ្សេងទេបងប្អូនអាច comment ខាងក្រោមខ្ញុំធ្វើវីដេអូបង្ហាញអញ្ចឹងអូខេអញ្ចឹងយើងចូលទៅរៀបខតផ្សារណូទាំងអស់គ្នាអញ្ចឹងជាដំបូងយើងត្រូវ add pattern មួយមកបូកចុចសញ្ញាឡើយនេះមកហើយវាយពាក្យថា channel មក channel chord តើមកបងប្អូនអូសវាតម្លាក់ចុះមកបាទតម្លាក់ចុះឲ្យចំលេខ2ហ្នឹងមកណាបាទបន្ទាប់ពីបងប្អូនបង្កើត pattern រួចហើយបងប្អូនចូលទៅកាន់ generate ដើម្បី add ឧបករណ៍របស់យើង add ឧបករណ៍ channel ហើយឧបករណ៍ channel ខ្ញុំប្រើនៅក្នុង contact ឈ្មោះថាចំពោះ library នេះបងប្អូនអត់មានអាចឆាតមកខ្ញុំនេះ channel នេះវាជា channel សម្រាប់ធ្វើបទយើងវាឈើទៅជាងទៅអូខេអញ្ចឹងខ្ញុំ rename ឈ្មោះវាហើយខ្ញុំបញ្ចូលវាទៅកាន់ mixer control L មកបាទពេលយើងបញ្ចូលវាទៅកាន់ mixer ទៅវា load មកបែបនេះណាអូខេអញ្ចឹងយើងបន្ថែមបន្ថយសំឡេងឲ្យតាមហ្នឹងទៅបាទឥឡូវយើងចូលទៅរៀប channel ទាំងអស់គ្នា channel គាត់តោះអញ្ចឹងចំមើលស៊ីចាប់ពីមើលស៊ីទី2ទៅវាលេងនៅអាកូ C minor ហើយ C minor ទៀតសម្រាប់បងប្អូនដែលអត់តន់ចេះរៀបអាកូបងប្អូនអាចប្រើជំនួយរបស់កម្មវិធី FL Studio បានតែបងប្អូនចូលទៅកាន់កន្លែង tray 3នេះបន្តមកទៀតបងប្អូនរើពាក្យថា minor ដោយសារ chord ឡើងនេះវាជាប្រភេទ minor ណាបាទអញ្ចឹងយើងចុចឲ្យចំអក្សរ C មកណាបាទអញ្ចឹងមកហើយបងប្អូនអូសឲ្យចំប្រឡោះលេខ3មកណានៅក្នុង Mergia ហ្នឹងវាមាន4បាណាហើយយើងដាក់ចំលេខ3មកហើយយើងអូសមកបាទហើយយើង play មកបាទហេអញ្ចឹងយើងបានហើយយើង copy មកវាលេខ2 chord លេខ3នេះយើងដាក់ចឹងមកបាទទៅមកឡាយើងអូសមកហើយយើងរុញវាឲ្យដល់តម្លាក់វាមកដល់ឡាមកប៉ុន្តែឡានេះជាឡា major ណាឡា major អញ្ចឹងយើងលើកអាក្តារនេះទៅលើមួយមកបានជាឡា major បាទទៅមកចូលដល់ re ឡាហើយ re បាទ re ហើយ C minor លេខ6លេខហ្នឹងលេខ6របស់យើងជប់ចាំតិចបងប្អូន
ខ្ញុំដាក់ខុសទីតាំងយើងដាក់ចាប់ពីលេខ2ដែរមកដើម្បីស្រួលដើម្បីវាស៊ីគ្នាមានន័យថាលេខ2នេះឲ្យត្រូវមួយលេខ2នេះមកស្រួលយើងមើលខតអញ្ចឹងណាកុំឲ្យច្រឡំអីចឹងទេអញ្ចឹងមកដល់លេខ6នេះវាចំអាកូរ៉េអញ្ចឹងអាកូរ៉េត្រូវហើយចូលដល់លេខ7នេះចំអាកូ C ណាអញ្ចឹងយើងតម្លាក់វាដល់ C មកបាទតែ C manner អញ្ចឹងតម្លាក់មកក្រោមបាទតា C manner ហើយលេខ8លេខ9ឡាណាយើង copy តមកយើងតម្លាក់ឲ្យចំអក្សរឡាមកណាឡាមកសើអូខេអញ្ចឹងបងប្អូនស្ដាប់មើលសិនតើជួនកាលវាលេងឮធ្ងន់ពេកឬក៏ឮស្រាលពេកអីតាមហ្នឹងយើង edit ជាក់ស្ដែងបាទអញ្ចឹងអត់អីទេវាព្រោះហើយតាមធម្មជាតិរបស់វាអូខេអញ្ចឹងយើងទៅស្ដាប់វាជាមួយស្ដាប់វាជាមួយ score ទាំងអស់គ្នាអញ្ចឹងយើងអូសវាមកដល់ខាងមុខនេះមកហើយយើងកាប់មកមើលស្រាចេញកុំឲ្យវាលយមកមុខណាតោះសលេងតិចឲ្យវាកុំឲ្យលឿនពេកបាទអញ្ចឹងកន្លែងពីលេខ9ទៅដល់លេខ10នេះជាកន្លែង score ណាយើងស្ដាប់បទរបស់គេមើលបាទអញ្ចឹងជាកន្លែង score អញ្ចឹងយើងអាចនេះអូវាមកពេញចេះយើងអាចយក score របស់យើងដែលយើងរៀបមុនហ្នឹងយកមកដាក់កន្លែងហ្នឹងមករួចជាការស្រេចណាបាទអូខេអញ្ចឹងរបៀបនៃការរៀប channel code របស់យើងគឺចប់ហើយគឺយើងរៀបបែបហ្នឹងអូខេអញ្ចឹងយើងចាំជួបគ្នានៅវគ្គបន្តទៀត